សូមបងប្អូនបើកនៅក្នុងគម្ពីរអធិប្បាយតើមុនពេលដែលអ្នកបំរើព្រះអង្គឡើងមកចែកចាយនៅក្នុងគម្ពីរម៉ាថាយជំពូក14ខ22ដល់33ខ្ញុំនឹងអាចជូនតែហ្នឹងម៉ាថាយជំពូក14ខ22ដល់33នៅទំព័រ1261ស្រាប់តែទ្រង់បង្ខំពួកសិស្សឲ្យចុះទូកឆ្លងទៅឯត្រើយម្ខាងមុនទ្រង់តតែទ្រង់បានឲ្យវងមនុស្សវិលទៅវិញអស់លុះបានឲ្យគេទៅផុតអស់ហើយនោះទ្រង់យាងឡើងលើភ្នំដោយឡែកដើម្បីនឹងអធិដ្ឋានលុះពេលប្រលប់ហើយទ្រង់ក៏នៅទីនោះតែមួយអង្គទ្រង់ឯទូកនៅកណ្ដាលសមុទ្រត្រូវរលកបោកជាខ្លាំងដោយព្រោះច្រាស់ខ្យល់ដល់យាង4យប់នោះទ្រង់យាងកាត់លើទឹកសមុទ្រទៅឯពួកសិស្សកាលគេឃើញទ្រង់យាងលើទឹកដូច្នោះនោះក៏ភ័យវល់ហើយនិយាយថាខ្មោចលងហើយរួចគេស្រែកឡើងដោយសេចក្តីតក់ស្លុតតែព្រះយេស៊ូវទ្រង់មានបន្ទូលដល់គេភ្លាមថាចូលសង្ឃឹមឡើងគឺខ្ញុំទេតើកុំឲ្យភ័យឡើយពេត្រុសទូលតបថាព្រះអម្ចាស់ហើយបើទ្រង់មែននោះសូមឲ្យទូបង្គំដើរលើទឹកទៅឯទ្រង់ផងទ្រង់មានបន្ទូលថាចូលមកចុះពេត្រុសក៏ចុះចេញពីទូកដើរលើទឹកដើម្បីទៅឯព្រះយេស៊ូវតែកាលគាត់ឃើញខ្យល់បក់ជាខ្លាំងនោះគាត់មានចិត្តភ័យដោយព្រោះចាប់តាំងលិចទៅហើយបានជាគាត់ស្រែកឡើងថាព្រះអម្ចាស់ហើយសូមជួយសង្គ្រោះទូលបង្គំផងស្រាប់តែព្រះយេស៊ូវទ្រង់លូកប្រហ័សទៅចាប់គាត់ភ្លាមដោយបន្ទូលថាអោមនុស្សមានជំនឿតិចហើយហេតុអ្វីបានជាអ្នកសង្ស័យរួចការទ្រង់នឹងគាត់បានឡើងទៅក្នុងទូកហើយនោះខ្យល់ក៏ស្ងប់ឈឹងឯពួកអ្នកដែលនៅក្នុងទូកក៏មកថ្វាយបង្គំទ្រង់ដោយទូលថាទ្រង់ប្រកាសជាព្រះរាជបុត្រានៃព្រះមែនអរប្រគុណព្រះអង្គហើយបន្តទៀតសូមអញ្ជើញអ្នកបម្រើផងព្រះអង្គឡើងមកចែកចាយព្រះបន្ទូលផងព្រះអង្គសូមអញ្ជើញអរគុណព្រះអង្គបានជួបគ្នាម្ដងទៀតហើយនឹងចែកចាយព្រះបន្ទូលព្រះអង្គសូមព្រះអង្គទៀងពោលអរផងសូមយើងចាប់ដើមអធិដ្ឋានព្រះបិតាអង្គចាស់នេះទូលគុំព្រះអង្គហើយគុំអរគុណព្រះអង្គនៅពេលនេះដែលព្រះអង្គបានទៀងពោលកូនបានថ្វាយបង្គំដល់ព្រះអង្គព្រះអង្គប្រទានឲ្យកូនមានជីវិតរស់នៅសរសើរដល់កើតដល់ព្រះអង្គជាជីវិតដែលគួរឲ្យប្រសើរគុំសូមព្រះអង្គប្រទានពោលដល់កូនក្នុងការដែលសិក្សាព្រះបន្ទូលដល់ព្រះអង្គថ្វាយបង្គំដល់ព្រះអង្គដោយជ្រៀងចម្រៀងថ្វាយដង្វាយនិងស្ដាប់ព្រះបន្ទូលព្រះអង្គនេះគុំអរគុណព្រះអង្គក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអរព្រះអង្គតែខ្ញុំបានរើសគឺទៅនឹងបានអានអំបញ្ញមិញនិយាយអំពីការដែលព្រះអង្គចាក់ពួកសិស្សឲ្យទៅមុននៅពេលដែលព្រះអង្គបានចែកនំប៉័ងហើយអាហារទៅដល់មនុស្សហើយជា5000អ្នករាប់តែប្រុសៗហើយយើងឃើញថាព្រះអង្គមិនបានយាងទៅទេហើយព្រះអង្គបែរជាទៅរងចាំចាត់ចែកឲ្យមនុស្សទៅផ្ទះវិញអស់ហើយព្រះអង្គយកពេលដល់ឡែកឡើងទៅអធិដ្ឋានហើយយើងឃើញថាពេលនោះយើងឃើញយ៉ាងណានៅពេលនោះពួកសិស្សចែវទូកទៅមកដល់ជាប្រមាណម៉ោងបងប្អូនជាកន្លែងនោះគឺសមុទ្រកាលីលេហើយសមុទ្រកាលីលេធំដែរយើងឃើញថាជាសមុទ្រឆក់ចូលទៅក្នុងទឹកដីរបស់អ៊ីស្រាអែលនោះយើងឃើញពួកសិស្សពេលដែលចែវទូកទៅយើងឃើញថាបានទៅជួបនឹងព្យុះតើយើងឃើញថាទឹកដីនេះបង្រៀនដល់យើងយ៉ាងណាដែលព្រះអង្គឲ្យពួកសិស្សបានកត់ទុកហើយម៉ាថាយបានកត់ទុកម៉ាកុសបានកត់ទុកហើយលូកាបានកត់ទុករឿងនេះដែរយើងឃើញទាំង3នាក់មើលរឿងខុសគ្នាបន្តិចហើយម្នាក់និយាយមានពាក្យលើខ្វះគ្នាបន្តិចតែរឿងតែមួយហើយយើងឃើញនៅពេលនោះយ៉ាងណានៅពេលនោះព្រះអង្គជ្រាបពីការនោះហើយពេលដែលព្រះអង្គយាងទៅគេភ័យស្ទាត់គេឃើញព្រះអង្គគេនឹកថាខ្មោចខ្ញុំនិយាយត្រួសឡើងវិញដើម្បីបងប្អូនចាប់បានដល់ពេលយើងយកព្រះទូព្រះអង្គមកយើងឃើញថាតើចង់អ apply នៅក្នុងជីវិតយើងយ៉ាងដូចបន្តិចបន្តមកពេលដែលព្រះអង្គទៅពេលត្រុសដឹងថាព្រះអង្គហើយក៏សុំទៅឯព្រះអង្គហើយដើរលើទឹកទៅឯព្រះអង្គទឹកសមុទ្រសុំបងប្អូនជ្រាបហើយនៅពេលនោះគាត់មានចិត្តភ័យដល់ឃើញរលកតើសេចក្តីនោះបង្រៀនយើងយ៉ាងណាខ្ញុំចង់មេរៀនវេតែតែឥឡូវពេលយើងខ្លីយើងគូគ្នាទាំងពីរនេះចូលមកតែមួយក្នុងការដែលស្ដាប់បង្គាប់ព្រះហើយក្នុងការដែលដើរឆ្ពោះទៅរកព្រះហើយចំណងជើងយើងគឺថាតើអ្វីដែលធ្វើឲ្យសេចក្តីជំនឿរបស់យើងរង្គើតើបងប្អូនមានអ្វីដែលនាំឲ្យយើងរង្គើទេរឿងខ្ញុំចង់ចាប់ដើមដែលតាក់តងយ៉ាងដូចនេះនៅក្នុងសប្តាហ៍នេះឥឡូវនេះពេលនេះក្នុងរយៈពេលកំឡុងតាំងពីចូលឆ្នាំ92នេះយើងឃើញថាមានការអីខ្លះកើតឡើងនៅក្នុងផែនដីនេះជាពិសេសយើងនៅស្រុកអមេរិកយើងឃើញមានការអីខ្លះកើតឡើងរោងចក្រ slow down ការងារបានរសាយទៅហើយអត់ការងារធ្វើជាច្រើនហើយ lay off ច្រើនហើយបញ្ហានៅក្នុងស្រុកអមេរិកខ្ញុំទៅភ្ញាក់អតីតមុនឃើញគេហៅពួក KKK ខ្លួនខ្លាត់ខ្លានពាក់មុខឬក៏អត់ពាក់មុខគេធ្វើការយ៉ាងអាក្រក់គេវាយឡើងប៉ូលីសវាយអីគេថាពួករដ្ឋបាលក៏គេប្រឆាំងហើយគាត់
mình đang chỉ chẳng bàn ấy mình niệm sùa thay quan thấy vui chẳng bàn ấy nè hay những khởi miên cài được sau hay sau mình cắn bằng ô đằng hai phải nhà ha ẩm phơ ba để cả lần bụi mùi mình ơi sầm lạp sát phần là phần lụt cồn bàn niệm niệm tiệm tiệm lụt cồn bàn rồi cả với những khởi thả rương đôi chỉ bụi rock and roll bụi ấy cả bụi tài ít tập bụi này bụi mà nút để mình men này khang phe nút bởi dương bụi xong nên mới khởi thả về trời nè hay tai ô con phong dương chỉ bụi mùi để phe trộm bàn rước tăng mùi này tôi đã sầm lạp say lo này phong hay phong sắp tới ở dương bàn việc chọn luôn sản phẩm ăn hay phương ca ăn các phương để riêng rong chạm ăn này riêng khởi thà ca để ca nó là nó được phát đây này hay bị say không sợ mình càng này ca càng nhiệt phơi bay mềm men chỉ riêng ca là đổi chạy đòn nè đời sa vô bài như này hiện lúc riêng vô khởi có vận tải xong triệt thà phải còn pi bàn chạy phải tục hay ca này ca mọc tam thành ca này phải ở dưới bàn đằng ở dưới bàn đằng thà cướp từng óc sọc ngay này phải ăn các phương tại bệnh chưa nó ca nó được phát đây đám bầy phật ông riêng mọc tổ tua riêng rập nia hơi thì đây chúng lúc chúng riêng mọc lơ phan đây hơi sầm rai phật ông là mọc sao ri cứ phật ông bảnh chưa ngày chung bằng phật ni ở khuôn phật ông là riêng bàn toàn hai bàn đăng ca đi để phật ông bàn tục ao được chưa nè bảo miên ca nhận được chưa nè cứ phan đây này chấp đam miên thì đây lủng bạc cho tử ta riêng chỉ nè chưa đọc ông trâu ruộng nơi đọc biển nà nông ca đã chưa đọc ông đại riêng rập nia chỉ nè chưa đọc ông chỉ cho rằng đó dương miên bọn to này dây bịa dương này dây kia thật nhóm chưa đọc ổng mà nước chỉ rằng dây thật nhóm chưa đọc ổng đại phần tay phải nhạc nông ca rộng nâu để dương dây nâng bịa để dương rộng nâu để dương phơ để dương chưa nó vì mình trâu kia sao vì mình trâu kia sao mình trâu kia rằng là mình chăm bánh này dây bịa nẹ mình chưa thế dương rộng nâu đại chỉ nẹ đại thả chưa đọc ổng nhóm chỉ nẹ Christian đây đã miên phải nhà ha đôi chỉ lan chul phải nhà ha nông cua xa phải nhà ha chư cắt phải nhà ha lôi cạ phải nhà ha mất phép để quân luộc to tê rồi gọi bạn bè kia rồi gọi rằng nè nè ở lỡ ca nghĩa bờ miên lê ô rồi gọi rằng nè nẹt chia phong chỉ ra miên chật ngương ngỏ hơi sóng say hơi miên khắc gọi là việt chật đòi như vậy thà bờ phụ ông chỉ phải chui sang cua mềm phụ ông chui nhom bàn mềm mấy cặp bàn đòi ở miền ca này cả đòi nhom mấy cặp chỉ vứt nhom về tới chỉ giặc được chưa này lâu dương phải tới là rừng này ta ở vây để nằm ở trong nương dương rồng cơ nhom trăng chóp nâng ca đắp bằng cọp bây giờ mơ được nông mà pi mà thai nhà phụ đọt buôn kho mà phải phí những khơi đặt ông bàn bằng khom phụ sa ở tàu môn số mong ông chỉ hả ta phụ ông chỉ phải bài nào phụ ông chỉ phải đờ đăng ca để trở cao nó khám mục tế bờ phụ ông chìa phía phụ ông đăng xong bờ phụ ông chìa phạm cá nà nơi dương nơi dây phía thả phía phụ ông chìa phía đã cung nơi cực tì còn lại nông phê tại mùi omnipresence phụ ông chìa phía đã trông chìa sọc cực tiền ọt omniscience phụ ông chìa tiền ọt sọc và nhu nhiên phụ ông chìa phía đã miên cực ẩm nai phụ chìa đã phơ ca tiền ọt cả omnipotence dương trọng đăng lẹ phần nặng rồi bỏ phụ ông ok bờ dương đăng thả phụ ông chìa phía hạng được nó dương đăng thả phê đẹp ông bằng không phụ sao ở tàu phong đăng thả miền ấy cả nó khả mục hời hai đấy bàn chìa phong tàu bằng không kê ở tàu nó phê nô hai nẹ tiền nút đắp bằng qua phong hai chìa phụ sao mình đăng thả miền ấy nó cả khả mục tế bằng tay đòi phụ sao đắp bằng qua phong kê tàu tàu chuộc cho phụ ta dựng đọc sài dựng nà à lâu dựng miền nẹ phát để chưa đọc ông để miền chật người ta phiền lẽ là low self esteem đặt luôn tiệm hai nơi chẳng phù phong tàu chị đôi chị sau đôi chị ấy đôi phù thả miền phê khách đặt bằng co phong bay chị miền pa nhà ha ta dựng đọt ra rằng nè nè dương tàu dục phép bản tu phong hai đứa chép ban chị dương tàu ban dục át thân này này bịa thả chưa dương dục nông cập pi hay bớ bằng ổn đằng hai thả chia sầm co pi ca đại mơ mình khơi xây xây dương khơi chưa nông nông phép bản tu phong nông lấy muối bớ bọc nông lấy sờ rập thành ó miền này thả tục chật đại dương ngoài khuôn chưa đọc ông ta dương tục chật đọc ông thế dương đăng thà phật ông chưa xong cua phật lưng vì nhiên dương ban phật ông sanh ra thà auto ba phật ông sẽ quật chỉ nuốt ba dương auto ba ở dương là về đại dương ngoài khuôn chưa đọc ông phật ông rập dương chưa côn phật ông đại dương chia mệt trầy chỉ môi năng phế nè phật ông ở dương miền một đọc sanh ra miền dịch đây sanh ra chỉ tra đại phật ông sanh ra sầm rạp ông nét đời mau ai phật ông bất tài chỉ trang chùa ca dương ban chưa đọc ông hay dương nước thả phật ông thay khe tại rương khang ai phật lưng hủy nhiên miền chiết ông ca chỉ nịnh thông phật ông rương nơi ai phát đấy khi ông thay khe luôn ai
ើត្រូវឬខុសព្រះមានបន្ទូលថាចូលស្វែងរកនគរនិងសេចក្តីសុចរិតនៃព្រះជាមុនសិនទើបគ្រប់របស់ទាំងអស់នឹងបានប្រទានឲ្យអ្នករាល់គ្នាថែមទៀតផងតើដោយបែបណាបើយើងយកព្រះបន្ទូលព្រះអង្គទាំងនោះមកវេញញ៉ៃទៅយើងឃើញអាទី1ព្រះអង្គឲ្យយើងស្វែងរកព្រះអង្គជាមុនតើបងប្អូនមានចិត្តដែលស្វែងរកព្រះអង្គពិតប្រាកដទេបើបងប្អូនពិតជាមកឯព្រះអង្គដោយពិតប្រាកដស្វែងរកព្រះអង្គមែនបងប្អូនមានចិត្តដែលស្រេកឃ្លានចង់ស្គាល់ចង់ដឹងពីព្រះអង្គបងប្អូននឹងខំស្វែងរកនៅក្នុងព្រះបន្ទូលព្រះអង្គនេះជាម៉ែបជាផែនទីតែមួយដែលយើងរកព្រះអង្គឃើញដឹងសេចក្តីសន្យាដឹងពីការដែលព្រះទ្រង់ធ្វើឥឡូវនេះពីមុនហើយទៅខាងមុខទៅតទៅទៀតនៅក្នុងនេះមានទាំងអស់ដូច្នេះបានជាបងប្អូនហើយអុសាខំសិក្សាព្រះបន្ទូលព្រះអង្គមិនត្រឹមតែអានទេសិក្សាទៀតរៀនដើម្បីបានយល់ភ្លឺឡើងដើម្បីអីជាកម្លាំងដល់យើងនៅក្នុងគ្រាមានអាសន្នទេបងប្អូនឲ្យបានយើងមានជំនឿដែលមាំទាំឡើងណាហើយកាលណាយើងដឹងពីការនេះហើយមានបញ្ហាមួយទៀតដែលដល់យើងអ្នករស់គ្នាដែលថាជឿដល់ព្រះអង្គមានភាកច្រើនដែលជឿដល់ព្រះអង្គហើយតែមិនដឹងស្ដាប់បង្គាប់ព្រះអង្គរបៀបណាមិនចេះស្ដាប់បង្គាប់ព្រះហេតុអីបានជាមិនចេះស្ដាប់បង្គាប់ព្រះមិនស្គាល់ព្រះបន្ទូលព្រះប្រាប់ឲ្យធ្វើអីហេតុអីបានជាមិនស្គាល់យើងមិនបានចាប់ដើមពីកន្លែងហ្នឹងដែលនិយាយហ្នឹងគឺអានរៀនហើយស្ដាប់បង្គាប់មិនមែនគ្រាន់តែអានរៀនឲ្យដឹងហើយទុកចោលទេអានរៀនហើយដើម្បីយកមកស្ដាប់បង្គាប់ការដែលស្ដាប់បង្គាប់សូមបងប្អូនជឿថាយើងជាអ្នកជឿដល់ព្រះអង្គអេកស្ពេកដល់យើងយ៉ាងណាបងប្អូនមានចងល់ឥឡូវខ្ញុំសួរបងប្អូនទៅធ្វើការឲ្យគេតើចវាយ employer តើអេកស្ពេក employee ធ្វើអីបងប្អូនទៅរៀនគ្រូអេកស្ពេកឲ្យយើងធ្វើអីឪពុកម្ដាយអេកស្ពេកឲ្យកូនធ្វើអីរដ្ឋាភិបាលអេកស្ពេកឲ្យប្រជាជនធ្វើអីចង់ឲ្យធ្វើអីគេសង្ឃឹមឲ្យយើងធ្វើអីរួមសរុបគ្នាមកមានតែមួយបងប្អូនឆ្លើយមើលធ្វើអីបាទស្ដាប់បង្គាប់ទាំងអស់រួមគ្នាមកស្ដាប់បង្គាប់ចំពោះព្រះអង្គក៏ដូចគ្នាដែរចង់ឲ្យយើងស្ដាប់បង្គាប់ដល់ព្រះអង្គសេចក្តីមួយមានអ្នកដែលបម្រើព្រះអង្គនិយាយថាអ្នកដែលជឿទៅស្ដាប់បង្គាប់អ្នកដែលស្ដាប់បង្គាប់ទៅបានជឿនិយាយត្រឡប់មកវិញអ្នកដែលជឿគេនឹងស្ដាប់បង្គាប់មានតែអ្នកស្ដាប់បង្គាប់ទេដែលជាអ្នកជឿពិតប្រាកដហើយខ្ញុំបាននិយាយអំបានមិញហើយថាភាកច្រើនអ្នកដែលជឿដល់ព្រះអង្គមិនចេះស្ដាប់បង្គាប់ហេតុអីបានជាមិនចេះស្ដាប់បង្គាប់មិនយល់ពីពាក្យដែលជឿយើងដឹងថាជឿយើងទុកចិត្តដែលយើងមិនស្ដាប់បង្គាប់មានន័យថាយើងមិនធានទុកចិត្តមានអ្នកដែលជឿដល់ព្រះអង្គខ្ញុំនៅកន្លែងធ្វើការមានម្នាក់ខ្ញុំមិនយល់ពីរឿងព្រះអង្គហើយគាត់ថាគាត់ទៅកាតូលិកហើយជាឆ្ងល់ថាម៉េចក៏ជឿព្រះអង្គល្អហើយគាត់ប្រាប់ត្រង់ខ្ញុំជឿព្រះអង្គ 75% ខ្ញុំសួរថាបើជឿ 75% ម៉េចក៏មិនឡើងដល់ 100% ម៉េចបានជាខ្វះបើដឹងថាខ្ញុំជឿដល់ព្រះអង្គ 100 អ្នកឯងដឹងខ្លួនថា 75% មានសួរខ្លួនឯងវ៉ាត់ស្រងតើខុសអីបញ្ហាអីហើយឲ្យតម្លៃខ្លួនឯងប៉ុណ្ណឹងបើដឹងចឹងដែរម៉េចក៏មិនព្រមចង់បាន 100 បងប្អូនដឹងទេមិនទុកចិត្តព្រះបងប្អូនដឹងមិនទុកចិត្តព្រះមានន័យថាម៉េចទេមិនជឿបងប្អូនអាចជឿដល់ព្រះអង្គអមរព្រះបន្ទូលព្រះអង្គឥឡូវវា66បើយើងថាខ្ញុំជឿព្រះអង្គ66នេះដូចជាមិនត្រូវមិនជឿទេឬក៏ខ្ញុំជឿព្រះអង្គ69អមរ65ហើយ9ភាគ1ហ្នឹងទៅទៀតមួយនេះមិនជឿមានន័យថាបងប្អូនមានថាក្នុងកាពីហ្នឹង flaw ខុសទាំងអស់មិនជឿមួយគឺនាំឲ្យទៅទាំងអស់ដូច្នេះយើងឃើញលក្ខណៈដែលយើងថាជឿដល់ព្រះអង្គតែយើងមិនទុកចិត្តដល់ព្រះអង្គជាបាបមានន័យថាយើងមិនជឿបើមិនជឿមានន័យថាជាប់បាបហើយមិនរួចខ្លួនទេដូច្នេះយើងត្រូវពិចារណាពីចិត្តជីវិតយើងឲ្យពិតប្រាកដរឿងមួយយើងជឿដល់ព្រះអង្គដោយដឹងថាមកឯព្រះអង្គជឿថាព្រះអង្គជួយសង្គ្រោះជីវិតយើងខ្វះមួយទៀតគឺរឿងតើយើងជឿដល់ព្រះអង្គថាព្រះអង្គធ្វើយ៉ាងណាក្នុងការដែលយើងរស់នៅលើផែនដីនេះព្រះអង្គសន្យាយ៉ាងណាព្រះអង្គសន្យាថាគ្រប់ទាំងអស់នឹងបានបន្ថែមមកអ្នករាល់គ្នាថែមទៀតផងតើបន្ថែមបែបណាបើយើងជឿដល់ព្រះអង្គយើងទុកចិត្តដល់ព្រះអង្គបើយើងទុកចិត្តដល់ព្រះអង្គយើងហ៊ានស្ដាប់បង្គាប់បើយើងហ៊ានស្ដាប់បង្គាប់យ៉ាងម៉េចបងប្អូនបងប្អូនដឹងថាកាលណាយើងស្ដាប់បង្គាប់ព្រះអង្គទទួលខុសត្រូវនៅពាក្យដែលព្រះអង្គប្រាប់ឲ្យយើងធ្វើបើព្រះអង្គប្រាប់ឲ្យយើងធ្វើហើយយើងធ្វើតាមទៅយើង get trouble
พระองค์เต้าแต่ตาตู้ข้อเต้าดอกสายเรื่องเยอะกรมคำครูนัยมาเยอะเชื่อดอกองดับมากรอบองหายยังมีปัญหาแต่ยังเต้าเต้าเนี่ยนะเราก็จะพองสวาตอลกทมนามวยหรือก็ตะโรเนี่ยนามวยหรือยึดไอ้ตะโรคองสลิมปีกรุงเวียจ่าตุ่มเยอะเหมือนแต่ประหยัดนองเจ็ดเยอะกรมอ้อยจังปึ่งมีในคลาสแต่มีปัญหาจับดังเงียจัดเงียเร่ตะโรปึ่งดอมนุกจีบเปรตประหยัดมันดูเนี่ยนามวยได้เคยทักเกมีนกางเกลอโยสะลอหรือก็มีนมุกมอดหรือก็ยางนาให้ปึ่งดอมเบลเกบานจุยเนื้ออาชูยังบ้านมาเยอะบางคนแต่มันเตาระเบียดได้แปลตรงสับตีเยอะเฟอเต้อังสับตีทำไมบางคนโจ้ตีครุฑเดาะดอกระอังบัดระอังมีประหารตีตีทุกดั่งเยอะหรอกนี่บางคนนั้นยังเกิดปิจารณาเรื่องเคยนึกครั้งคอนั่งได้ฟ้องจัดไอ้ปุ๋ยเตาดอกครุฑดับบางคนจุบจอบจุบเนื้อกันดาสมดให้ฟ้องบางเตาอย่างบุยฟ้องบางคนตาดังเพย์อย่างนาเต้มีเลือดมนต์จิตตุเต้ฟ้องนกนกตุนะพระองค์นกนกตุกเฮ้ยยังไม่ความบาความบาตึกความไอเฮ้ยดอกเฟรมเนียเซยังไม่จูนออกมาเป็นครั้งตึกลายหายพระองค์ตุ่มเธอผมเฮ้ยยืนงอได้พระองค์กำจังให้นกตุ่มลุกที่พระองค์เอาผมล้างออกพระองค์มองจีบมนุษย์คนใต้สักได้บังรีดจ้องยืนบ้านดังสั่นพระองค์นกนกยืนจีจ้าน้องยืนรอที่จีเนี่ยจีดอกพระองค์ไงพระองค์นกนกยืนเฮ้ยยืนพลิกถ้าพระองค์นกนกยืนจุกายยืนมันพลิกยืนมันบ้านตัวสกอร์หลายนึงจมเนื้อได้ยืนบ้านหากเศร้าเรื่องยานาคนใต้บางคนพระองค์มันตอบใจเยื่อบานพลิกอย่างไรก็เอาเยื่อบานดังถ้าเอาเยื่อโยชบานหาพระองค์นึกน้องเยื่อใครมันจะเจงเจ้าเยื่อไรเราอยู่เคยนาเฟ่เดชาวชูเฟ่เดชองนึกจะมุ้ยเกี่ยมอไอพระองค์กับพี่พระท่าลูกครูตรงนอนนาที่บรรดาผู้ยังสลับกันเลยหายไปดังเกี่ยตัดพระองค์เวียนนาเลยให้พระองค์นึกน้องตุ๊กดังขับของไอ้กรอนเนี่ยจะงื้อจี้เพื่อไว้ไว้บานทั้งอ๋อมาเอาขนมระลุตุกดอกเปรครูนไอ้โจขนมตุกจุกน้ำชาวชิวครูนไอ้เฮ้ยเปรฮานอยจะมวยหายนึกใส่หายเยอะสลับไปแล้วเฮ้ยยังไม่ฟังตาละฟังบอกก่อนฮะพีซโจไอ้บานสงบเต๋อสงบเต๋อให้ฟังบรรโตดอกผู้ใส่ทำไมไอ้นาเต๋อติดได้จมดือดอกบอกเนี่ยร้องนี่ยิ้มสู้บอกโอนบ่าวบอกโอนไว้เปรน้องเฟิร์มไหมหายบอกอ้อนบอกโต้บอกโอนจะมีในฐานเพื่อไม่อันตรายแล้วยิ่งส่วนบอกโอนตาเป็นนุบอกบอกโอนจีบผัวสาวแหวนเพื่อไม่บานของอ้อนฐานเราห่างนี่เป็นนี่บอกอ้อนบอกโต้เราตรวจเฟอร์ข้อกิตเตอร์บอกอ้อนยืมสลับเราให้แล้วบอกอ้อนน้องตู่บอกยืมมีนาซันจะยืมเพื่อไม่บานเราเกสไรโรบอ้อนในตาเป็นนี่เป็นเกสไรอันนี้เป็นเนกาทีฟเวทนองอ่ะอวิชิมมอลคอยตราสลับกันแล้วอ่ะแล้วยังตู้อ่ะโอ้บาร์ฟอ้อมนึกนองตู้นั่งจะมวยยืมแล้วชอบจุกดอกไม้มันตอนตายยังคิดถึงแม่เลยอ่ะยังตู้อ่ะโอ้เหมือนยังคิดตู้นอกเหนือโกจิมิ่งอ้อมตอมอ้อมชอบด้วยกันอย่างไม่แล้วอ้อมตุ่มลุ่มหายยังไอ้ดาบอ้อมเรียกแล้วบอกว่าเกิดขึ้นไอ้เรื่องนี้สมบัติโอเชียมันแม่ต้องยึดอ้างยึดสลับมาเราหายจังติ๊กเขาหายส่งเชียร์ยึดอ้ายเมาเจ็ดอ้างยึดสมบัติโอเชียนี่ตาบอกโอเชียตกเจ็ดดอกอ้างถ้าบอกอ้างนกนกตุ่มจะมวยชาวคิวยังนานก็ได้ตุ่มนั่งมันเละตุ่มตักปิงตุ่มนั่งก็ได้หายบอกตักเละตาอ้างเหยียดเลยฟังเพื่อใหม่สิฟังนกนกหนึ่งพระองค์จะเนี่ยตัวตัวเขาเติมตัวอะไรหนึ่งเยอะดาวตามพระองค์ให้ยังเคยในเป็นนี้พระองค์จัดอ่อยเติมและขณะมุ่ยได้สมบัติองค์เรียบได้ถ้าพระองค์จะเนี่ยเรียบสอบครุกไกกาถึงอ๋อบางยังบางนกนกกับปีสมบัติองค์เติมยังไกลยังฝันเบอร์จูเนี่ยยังเคยนกนกปีมาโกยังผู้ประมุ่ยในเรื่องได้ได้เก้าตรงบานโอเคตัวอ๋อหายคอสายสมบัติมุ่ยนู้ก็ยังลางเติมเล็บนุ่มดำใบหนึ่งอธิษฐานพระองค์อ่อยผู้สร้างเติมมุ่นพระองค์จัดใจมนุษย์เอาตัวเตี้ยไว้ให้พระองค์ลางตัวเลือกนุ่มอธิษฐานมองตรงให้ยังไม่คอสายสมเปรลูกเปรประลุกนุ่มตุกเนื้อกันดาสมดแต่ตรงกวงเนื้อเลือกโกแต่มือองตรงพระองค์เนื้อเลือกโกนี่สร้างเนื้อกันดาสมดนี่น้องให้ยังไม่เตี้ยตรงก็เคยคอสายสมใบป
ួកសិស្សចែវទូកទាំងលំបាកព្រោះច្រាស់ខ្យល់លុះពេលប្រហែលជាយាម4យប់នោះទ្រង់យាងកាត់លើទឹកសមុទ្រទៅឯគេហើយធ្វើហាក់ដូចជាចង់យាងបង្ហោះទៅទៀតលុះកាលគេបានឃើញទ្រង់យាងទៅលើទឹកសមុទ្រដូច្នោះនោះគេនឹកស្មានថាជាខ្មោចលួងហើយក៏ស្រែកឡើងបិទគ្រប់គ្នាបានឃើញទ្រង់ហើយក៏ភ័យស្លុតតែទ្រង់មានបន្ទូលទៅគេជាមួយរំពេចថាចូលសង្ឃឹមឡើងគឺខ្ញុំទេតើបងប្អូនគិតជាឃើញខនោះប្រាប់ថាព្រះអង្គនៅឯលើភ្នំព្រះអង្គអធិដ្ឋានតើព្រះអង្គមើលឃើញការអីកើតឡើងនៅដល់ពួកសេះទេព្រះអង្គមើលឃើញព្រះអង្គឃើញដូច្នេះដល់យាម4យប់នៅស្រុកនោះច្រើនចែក6យប់5ឬ6យប់ដូចជា6យាមយើងឃើញយាម4ប្រហែលជាម៉ោង2ម៉ោង3ចូលព្រឹកវិញទៅហើយចៅទូកឆ្លងសមុទ្រហើយឆ្លងជួបនៅខ្យល់ជួបដូច្នេះព្រះអង្គបានយាងទៅឯគេព្រះអង្គឃើញយើងមានបញ្ហាព្រះអង្គឃើញពួកសេះមានបញ្ហាអង្គយាងទៅឯគេបញ្ហាយើងរកគ្នាយ៉ាងម៉េចពេលជួបឃើញព្រះអង្គថាខ្មោចលោកបងប្អូនដឹងទេជាច្រើនដងដែលយើងព្រះអង្គឆ្លើយមានការខ្លះយើងបែរជានិយាយពីការផ្សេងទៅវិញយើងមិនគិតថានឹងជាមកពីព្រះអង្គយើងត្រូវដឹងថាគ្រប់ការទាំងអស់ព្រះអង្គទ្រង់ជ្រាបគ្មានការណាមួយដែលក្រៅពីព្រះអង្គដែលព្រះអង្គមិនដឹងដែលព្រះអង្គធ្វើមិនកើតដែលព្រះអង្គគ្រប់គ្រងកាន់ការនោះមិនកើតមិនមានទេពីអង្គលេងឃើញថា everything possible nothing impossible និយាយត្រឡប់វិញយ៉ាងដូចនោះ to God ដូច្នេះយើងឃើញលក្ខណៈតើបើយើងជាអ្នកដែលជឿដល់ព្រះអង្គយើងត្រូវយ៉ាងណាយើងត្រូវស្ដាប់បង្គាប់ដល់ព្រះអង្គដែលយើងត្រូវចោះចូលស្ដាប់បង្គាប់តាមព្រះបន្ទូលព្រះអង្គហើយយើងទុកចិត្តថាព្រះអង្គជាអ្នកឆ្លើយតបព្រះអង្គជាអ្នកដែលបំពេញបើមានបញ្ហាព្រះអង្គជាអ្នកទទួលខុសត្រូវបងប្អូនដឹងឯកាលណាយើងថ្វាយខ្លួនដល់ព្រះអង្គព្រះអង្គសន្យានឹងជួយសង្គ្រោះយើងហើយព្រះអង្គសន្យានឹងទទួលខុសត្រូវរឿងយើងរស់នៅក្នុងរូបកាយនៅលើផែនដីនេះបញ្ហានៅក្នុងគ្រួសារបញ្ហាអ្វីៗទាំងអស់យើងត្រូវមកឯព្រះអង្គតែបងប្អូនដឹងថាអ្នកណាអាចជួយបានទាំងអស់ទេគឺព្រះអង្គដូច្នេះពេលយើងមានបញ្ហាយើងមិនត្រូវងាកទៅណាទេយើងត្រូវមកឯព្រះអង្គណាយើងលក្ខណៈយើងឃើញយ៉ាងដូច្នេះជួនកាលសេចក្តីជំនឿរបស់ផងយើងមានការសង្ស័យហើយយើងងាកទៅផ្ទៃហើយយើង get trouble ហើយមួយទៀតបញ្ហាយ៉ាងដូច្នេះយើងត្រូវស្ដាប់បង្គាប់ព្រះអង្គបើព្រះអង្គឲ្យយើងធ្វើអីយើងធ្វើតាមបើយើងមិនហ៊ានជាបាបប៉ុន្តែយើងឃើញលក្ខណៈព្រះអង្គមិនកាន់យើងប៉ុន្តែ expect គឺចង់ឲ្យយើងបាន grow តែជំនឿគឺត្រូវតែឲ្យយើងបាន grow គឺសង្ឃឹមថាយើងបានចម្រើនឡើងជឿឡើងក្នុងព្រះអង្គបងប្អូនអ្នកខ្លះថាស្អុយឯថាលើអើខ្ញុំមានបញ្ហាច្រើនណាស់លុយកាក់ខាតយ៉ាងដូចនេះណាដូចនោះបងប្អូនមានដែរស្វាយអង 10% ទេបងប្រាប់ថាបើស្វាយ 10% យើងមកដាក់ក្លៀងព្រះអង្គ 10% ព្រះអង្គនឹងរក្សាអារិនៅផ្ទះនៅចការនោះឲ្យបានសុខសบายឲ្យសល់ទាំងអស់គឺមិនឲ្យជ្រុះមុនផ្លែក្តាប់ជ្រុះក្តាប់ជ្រុះឬក៏មិនឲ្យសัตว์អីមកស៊ីអីផ្សេងៗនោះជារបៀបរកលុយពីដើមធ្វើការឥឡូវយើងធ្វើការយ៉ាងម៉េចយើងប្រើឡានព្រះអង្គរក្សាមិនឲ្យឡានមានគ្រោះថ្នាក់មិនឲ្យវាជួលឬក៏មានបញ្ហាមិនឲ្យយើងឈឺមិនឲ្យយើងមានបញ្ហាឈឺចាប់កូនចៅក្នុងផ្ទះកុំឲ្យយើងអស់លុយបងប្អូនយើងត្រូវដឹងថាបើព្រះអង្គប្រាប់ថាខ្វាយ 10% ខ្វាយទៅអា 90% ហ្នឹងព្រះអង្គមកធ្វើឲ្យវានៅគ្រប់ហើយតែយើងបញ្ហាយើងថាអូខ្លាចវាមិនគ្រប់តាមពិតទាំងអស់គ្នាសល់លុយយ៉ាងខឹកប៉ុន្តែមិនហ៊ានដាក់ខ្វាយព្រះបងប្អូនដឹងយើងខាតទេយើងខំសន្សំនៅផែនដីនេះយើងជាអ្នកបាត់បង់អ្នកណាដែលហ៊ានលះបង់ដើម្បីព្រះអង្គនៅឥឡូវនេះយើងជាអ្នកដែលមានសន្សំទុកនៅឋានសួគ៌ត្រូវចាំព្រះបន្ទូលព្រះអង្គថាឲ្យលក់របស់នៅផែនដីនេះថ្វាយដល់ព្រះអង្គព្រះអង្គលើកឧទាហរណ៍ពីអ្នកមានចំពោះដែលខំសន្សំតែគ្មានចំណែកខាងឯព្រះគឺអញ្ចឹងគឺបាត់ទាំងអស់យើងត្រូវសន្សំយើងចង់បានត្រូវហើយមិនខុសទេតែយកមកធ្វើអីយើងយកមកដើម្បីការរបស់ផងព្រះឬចំណែកគ្នាធ្វើការរបស់ផងព្រះណាហើយយើងឃើញលក្ខណៈនឹងគឺថាយើងត្រូវយល់ថាពេលខ្លះយើងត្រូវស្ដាប់បង្គាប់ដល់ព្រះអង្គទោះតែយើងមើលមិនយល់ឃើញថាមានត្រប់បុលក៏ដោយបើព្រះអង្គប្រាប់ទៅឲ្យយើងធ្វើតាមទៅយើងនឹងបានប្រពរវិញព្រះអង្គព្រមទូកអង្គមានទូជាច្រើនដល់ថាមានពរហើយអ្នកណាដែលទុកចិត្តដល់ព្រះអង្គកាលណាយើងទុកចិត្តដល់ព្រះអង្គយើងមានចិត្តដែលសុខសាន្តយើងមានចិត្តដែលសុខសាន្តហើយយើងមានអំណរយើងមានសង្ឃឹមនៅក្នុងព្រះអង្គហើយដូច្នេះទើបបានយើងចេះស្រឡាញ់ព្រះអង្គកាលណាយើងស្រឡាញ់ព្រះអង្គហើយបានយើងចេះស្រឡាញ់ដល់មនុស្សឯទៀតមនុស្សដែលមិនចេះស្រឡាញ់អ្នកដទៃគឺខ្វះសេចក្តីស្រឡាញ់ដល់ព្រះមិនយល់មិនទុកចិត្តវាចុះមកវិញទាំងអស់ហូរហែតាមនឹងដូច្នេះសូមយើងពិចារណាហើយយើងយកមកអនុវត្តក្នុងជីវិតយើងបងប្អូនបើបងប្អូនអមថាឥឡូវព្រះអង្គប្រាប់ថាកុំឲ្យយើងឃើញព្រះបន្ទូលព្រះអង្គយើងមិនមែនរស់ក្នុងក្រោមបញ្ញត្តិទេតែ
យើងរស់នៅក្រោមព្រះគុណបងប្អូនតែយើងឃើញថាយើងត្រូវទុកចិត្តដល់ព្រះអង្គដោយព្រោះធ្វើតាមបញ្ញត្តិព្រះអង្គយើងមិនមែនបានសង្គ្រោះដោយការនោះគឺដោយព្រះគុណតែយើងត្រូវស្រឡាញ់ព្រះអង្គកោតខ្លាចព្រះអង្គហើយស្ដាប់បង្គាប់ព្រះអង្គធ្វើតាមបញ្ញត្តិទាំងនោះពីព្រោះព្រះអង្គមានទូហើយអ្នកណាដែលស្រឡាញ់ព្រះអង្គនឹងកាន់តាមបញ្ញត្តិព្រះអង្គណាមានរឿងជាច្រើនដែលយើងត្រូវនិយាយតែពេលយើងផ្លេសុំយើងអឺគួរតិចបាទបងខ្ញុំអរគុណព្រះអង្គដែលបានចែកចាំតែយើងឃើញថាខ្ញុំចង់ដាស់តឿនបងប្អូនយ៉ាងដូចនោះគឺគ្រានេះជាគ្រាដែលព្រះអង្គចិត្តយើងមកយើងត្រូវឈរឲ្យមាំឈរឲ្យជាប់ឲ្យជំនឿយើងបានរស់ហើយឆាប់ចោះចូលស្ដាប់បង្គាប់ព្រះអង្គបើមានបញ្ហាទូលថ្វាយដល់ព្រះអង្គកុំឲ្យរេរាតទៅទៀតសូមយើងអធិដ្ឋានព្រះបិតាព្រះអង្គឲ្យសូមអភិនាមទ្រង់បានប្រកបដោយព្រះពរគុំអរគុណព្រះអង្គដែលព្រោះទ្រង់សន្យាគ្រប់ទាំងព្រះពរព្រះអង្គសន្យាថានឹងថែរក្សាជីវិតទុំគុំទាំងអស់គ្នាមិនត្រឹមតែជីវិតទៅខាងមុខគឺនៅលើផែនដីនេះហើយនេះព្រះអង្គឲ្យសូមព្រះអង្គជួយឲ្យកូនបានមានចិត្តចោះចូលទុកចិត្តដល់ព្រះអង្គស្រឡាញ់ដល់ព្រះអង្គហើយស្ដាប់អង្គបដល់ព្រះអង្គកុំឲ្យកូនមានការខ្លាចអ្វីឡើយដែលនាំឲ្យជាការជារបស់ដែលនាំឲ្យជំនឿរបស់ផងកូនបានរង្គើឲ្យកូនបានទុកចិត្តស្វិតនៅចំពោះព្រះអង្គមិនគួរឲ្យកូនមានអ្វីដែលនាំឲ្យរង្គើបានឡើយទូលគុំអរគុណដល់ព្រះអង្គនៅព្រះទ្រង់ជាព្រះនៃទូលគុំគុំនិថានអរគុណព្រះអង្គនៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែន